បងបាយខាងអ៊ីនធឺណិតមែន? ហ្នឹងហើយខ្ញុំខាងអ៊ីនធឺណិតបង ណែបងអឺ Wi-Fi ខ្ញុំអត់ដើរសោះនេះឥឡូវខ្ញុំទៅធ្វើម៉េច? បាយនៅចិត្ត router អត់បង? អូ router នៅចិត្តខ្ញុំតើ។ ឥឡូវបងឯងទៅដោះ router ចេញមក។ OK ខ្ញុំដោះលោកបងដោះចេញហើយដោះចេញហើយ។ ឥឡូវបងឯងដើរទៀតដើរ ដើរ ដើរនៅបងដើរនៅ ខ្ញុំដើរហើយខ្ញុំដើរហើយ។ ហើយបងដើរហើយដើរឃើញ Wi-Fi បងឯងដើរហើយដើរតាមបងឯង បកាច់ ឡូបង បាទឡូ បងវាយខាងជួសជុលកុំព្យូទ័រមែន? ហ្នឹងហើយខ្ញុំជួសជុលកុំព្យូទ័រ។ បងអឺកុំព្យូទ័រខ្ញុំបើកអត់ភ្លឺនេះខ្ញុំបើកមកវាអត់ភ្លឺចុចបើកអីឥឡូវខ្ញុំគួរធ្វើម៉េច? អឺបងឯងមានទូរស័ព្ទមួយទៀតអត់? អត់មានទូរស័ព្ទផងតែមានទូរស័ព្ទ call ខ្ញុំបើកសលេងក្រៅ។ ចូលទូរស័ព្ទ call មកយកទូរស័ព្ទ call បាទនៅ ឥឡូវខ្ញុំទៅធ្វើម៉េចបង? ចុចបើកពិលមើល។ បើកពិលហើយបើករួចហើយបងបើករួចហើយ។ ឃើញឃើញភ្លឺអត់ភ្លឺអត់ភ្លឺ មកបកាច់អាឡូយូសួរបង អូនឯងខាង IT មែន? បាទខ្ញុំខាង IT។ អូនដង្ហើបងខូចឯងជួយមកមើលតិចមក។ នៅបងខ្ញុំ IT ខ្ញុំមកធ្វើហៅទេ។ ជួយមក IT ឬមកអត់ធ្វើហៅអាចឥឡូវមក office បងតិចមកបុគ្គលិកបងអត់សូវស្រួលខ្លួននេះមកមើលតិចមក។ បងបើជួយឲ្យខាងបុគ្គលិកបងឯងនៅ laundry ហ្នឹងមានកណាត់ទេ? មិនមានមានមាន សបោកណាត់ទេ? សបោសបោ ហ្នឹងហើយកាត់កណាត់ឲ្យវែងហើយចងនៅដែកដែកណាយើងមុំមុំ ហើយធ្វើអី? ពយួរកគាត់នៅនឹងជា មកបកាច់ លុយសួង បងបាយខាងលក់ម៉ូតូមែន? បាទខ្ញុំខាងលក់ម៉ូតូ។ បងខ្ញុំសុំទីតាំងបាយមួយមកចាំផ្ញើតាម Telegram។ បាទបាទបាទចាំខ្ញុំដាក់ location តាម Telegram ឲ្យបងចុំយ៉ាគេដាក់ location មិនអត់ចេះទេអូដូចតែគ្នាណាហ៎បងបងខ្ញុំផ្ញើទីតាំងទៅហើយបងខ្ញុំគូខ្មៅលើហ្នឹងចាំបាញ់ជិះតាមហ្នឹងបង។ នៅពេលដែលអ្នកទាំងអស់គ្នានិយាយអំពីទំនាញតើអ្វីទៅដែលមានទំនាញខ្លាំងជាងគេអ្នកទាំងអស់គ្នាមិនអាចភ្លេចបានទេថាអ្វីដែលមានទំនាញខ្លាំងជាងគេនោះនោះគឺ black hole។ Black hole គឺមានទំនាញខ្លាំងខ្លាំងរហូតមែនទែនដែលអាចទាញអ្វីអ្វីនៅជុំវិញ black hole នេះបានមិនថាជាង galaxy គឺវាអាចទាញបានដែរតែអ្វីទៅដែលមានទំនាញខ្លាំងជាង black hole នោះទៅទៀតនោះនោះគឺស្នាមញញឹមរបស់នាងប៉ុន្តែសប្តាហ៍ថ្ងៃនេះ black hole មិនទាន់ទាញសរសៃសក់ខ្ញុំបានទៅមួយសរសៃទេក៏ប៉ុន្តែស្នាមញញឹមរបស់នាងអាចទាញទាំងបេះដូងថ្លើមប្រមាត់ខ្ញុំទៅអស់ហើយខ្ញុំឲ្យទ្រឹស្ដីនឹងថា pink hole។